បង ទីផ្សារ ការងារ ដែល វិបត្តិ COVID-19 ឆ្នាំ 2020 ចំនួន 1900 គ្រួសារ នៅ ស្រុក ស្វាយទាប ខេត្ត ស្វាយរៀង បាន បើក យក ទៅ ប្រើប្រាស់ បម្រើ ជីវភាព ខណៈ ដែល ចំនួន 135 គ្រួសារ ផ្សេង ទៀត នោះ រដ្ឋបាល ស្រុក និង មន្ត្រី ផែន ការ ខេត្ត កំពុង តែ សម្រប សម្រួល និង ត្រៀម បើក សាច់ ប្រាក់ បន្ត នៅ ដំណាក់ កាល ទី 4 ចាប់ ពី ថ្ងៃ ទី 25 ខែ កញ្ញា បន្ត ទៀត លោកម៉ាន សារ៉ាន់ អភិបាល ស្រុក ស្វាយទាប ខេត្ត ស្វាយរៀង បាន បញ្ជាក់ ប្រាប់ BTV នៅ ក្នុង ពេល ចុះ ពិនិត្យ ស្ថានភាព និង សិក្សា បន្ថែម ពី ជីវភាព របស់ ពលរដ្ឋ នៅ ក្នុង ភូមិ ចំនួន 3 របស់ ឃុំ សំបួរ នៅ ថ្ងៃ ទី 27 ខែ កញ្ញា ឲ្យ ដឹង ថា ប្រជា ពលរដ្ឋ ក្រីក្រ ធម្មតា និង ពលករ ប្រឈម ជីវភាព ដោយ បាត់ បង់ ទី ផ្សារ ការងារ នៅ ក្នុង អំឡុង ជំងឺ COVID-19 នៅ ទូ ទាំង ស្រុក រួម មាន ពលរដ្ឋ ក្រីក្រ ប្រភេទ 1 ចំនួន ចាំគឺមានប្រជាប្រដ្ឋក្រីក្រប្រភេទ 1 ចំនួន 572 គ្រួសារ ពលរដ្ឋក្រីក្រប្រភេទ 2 ចំនួន 1334 គ្រួសារ បានទទួលសាច់ប្រាក់ពីរាជរដ្ឋាភិបាល ហើយចំនួន 1900 គ្រួសារ គិតត្រឹមចុងខែកញ្ញាឆ្នាំ 2020 លោកបញ្ជាក់បន្ថែមថានៅស្រុកស្វាយទាប បើតាមការជំរឿនរបស់មន្ត្រីផែនការខេត្ត ឆ្នាំ 2017 និងជំរឿនឆ្នាំ 2020 ក្នុង អំឡុង ជំងឺ COVID-19 នៅ ទូ ទាំង ស្រុក មាន ពលរដ្ឋ ក្រីក្រ សរុប ចំនួន 2277 គ្រួសារ នៅ ក្នុង នោះ ពលរដ្ឋ បាន បើក សាច់ ប្រាក់ នៅ វគ្គ ទី 1 ចំនួន 1738 គ្រួសារ បើក វគ្គ ទី 2 មាន ចំនួន 173 គ្រួសារ និង គ្រួសារ ពលរដ្ឋ ក្រីក្រ មិន ទាន់ បាន បើក មាន ចំនួន 135 គ្រួសារ ដោយ គ្រួសារ ពលរដ្ឋ មួយ ចំនួន បាន ធ្វើ ឲ្យ បាត់ បង់ សមត្ថភាព និង គ្រួសារ មួយ ចំនួន ផ្សេង ទៀត ត្រូវ បាន គណៈ កម្មការ វិ តម្លៃ ដក ចេញ ដោយ គ្រួសារ គាត់ ដែល បាន ឆ្លង ផុត ពី បន្ទាត់ ក្រីក្រ និង គ្រួសារ ស្លាប់ មុន ពេល រាជ រដ្ឋាភិបាល បើក ផ្ដល់ សាច់ ប្រាក់ ដើម្បី ទ្រ ទ្រង់ ជីវភាព ប្រជាជន ក្រីក្រ ដែល នៅ ក្នុង ឆ្នាំ 2017 និង ដែល យើង ស្រាវ ជ្រាវ រក ឃើញ នៅ ក្នុង ដំណាក់ កាល សម័យ កូវីដ នេះ គឺ មាន ចំនួន 2277 នាក់ ហើយ ក្នុង នោះ មាន ក្រម 1 712 នាក់ ក្រ 2 នោះ ចំនួន 1606 នាក់ បាទ ដោយ ឡែក គ្រួសារ ក្រីក្រ នៅ ក្នុង ឆ្នាំ 2017 និង 2020 នេះ នៅ ក្នុង វគ្គ ទី 1 នេះ យើង ឃើញ ថា មាន ចំនួន សរុប មាន ចំនួន 1783 នាក់ បាទ ហើយ ក្នុង នោះ មាន ក្រ 1 គឺ 499 នាក់ ហើយ ក្រ 2 1241 នាក់ ហើយយើងស្រាវជ្រាវឃើញនៅក្នុងវគ្គទី 2 ដែលជាដំណាក់កាលនៃសម័យ COVID នេះគឺឃើញថាចំនួនសរុបមាន 173 នាក់ ក្នុងនោះ ក្រ 1 72 នាក់ ក្រ 2 101 នាក់ បាទ ហើយបើសរុបទាំងពីរវគ្គនៅក្នុងដំណាក់កាលនេះយើងឃើញថាមានចំនួន 1900 នាក់ ហើយ ក្រ 1 572 នាក់ ក្រ 2 1334 នាក់ ហើយនៅក្នុងដែរប្រជាពលរដ្ឋយើងក៏បានទទួលថវិកាដែលជា ថវិកា ឧបត្ថម្ភ ផ្ទាល់ ពី សម្ដេច អគ្គ មហា សេនាបតី ហ៊ុន សែន បាទ បាន ចំនួន 4 ដំណាក់ កាល ហើយ អ្នក ទទួល បាន គឺ បាន 1900 គ្រួសារ ហើយ តេតង តំណឹង រាជ រដ្ឋាភិបាល ដែល ឧបត្ថម្ភ សេច ប្រាក់ ដើម្បី និរន្តរភាព ជីវភាព ពលរដ្ឋ នេះ លោក ខាម វ៉ាន់ ប្រជា ពលរដ្ឋ រស់ នៅ ក្នុង ភូមិ សំបួរ កុមារ កំព្រា ឪពុក ម្ដាយ អោក រស្មី រស់ នៅ ក្នុង ភូមិ ទួល អង្គម និង ស្ត្រី ឈ្មោះ ថា គង់ សាប៊ុន ប្រជា ពលរដ្ឋ ដែល រស់ នៅ ក្នុង ភូមិ អូ ក្អាម បាន សម្ដែង នៅ ភាព សប្បាយ រីករាយ និង ថ្លែង អំណរ គុណ យ៉ាង ជ្រាល ជ្រៅ ចំពោះ ប្រមុខ រាជ រដ្ឋាភិបាល កម្ពុជា សម្ដេច តេជោ ហ៊ុន សែន ដែល តែងតែ បាន គិតគូរ ជួយ ឧបត្ថម្ភ គ្រប់ បែប យ៉ាង
ដល់ពលរដ្ឋដែលប្រឈមនឹងជីវភាពប្រចាំថ្ងៃនៅក្របមូលដ្ឋានពិសេសនៅក្នុងអំឡុងវិបត្តិកូវីដ-19សម្ដេចបានឧបត្ថម្ភសាច់ប្រាក់ដល់ពលរដ្ឋផ្ទាល់ជារៀងរាល់ខែដើម្បីបន្តនិរន្តរភាពជីវភាពប្រចាំថ្ងៃ សូមថ្លែងអំណរអគុណដល់សម្ដេចនាយករដ្ឋមន្ត្រីដែលលោកបានជួយឧបត្ថម្ភគាំទ្រដល់យើងខ្ញុំរៀងរាល់ខែគឺយើងខ្ញុំមិនអាចបំភ្លេចគុណនោះអង្គការរដ្ឋសម្ដេចហ៊ុនសែននិងរាជរដ្ឋាភិបាលទេដល់រាបណាជីវិតយើងខ្ញុំរស់នៅអមស្មៃនៅភូមិទួងគប់ឃុំសំបូរស្រុកស្វាយទាបខេត្តស្វាយរៀងខ្ញុំជាកូនកុមារកំព្រាម្ដាយឪពុកស្លាប់ចោលអស់ហើយសូមអរគុណដល់សម្ដេចដែលជួយហ៊ុនសែនដែលជួយឧបត្ថម្ភដល់រូបខ្ញ
ំត្រេកអរណាស់ដាច់ហ៊ុនសែនឲ្យថវិការាល់ខែដើម្បីចិញ្ចឹមជីវភាពស្វាយទៀបជាស្រុកមួយនៅក្នុងចំណោមស្រុកក្រុងទាំង8របស់ខេត្តស្វាយរៀងនៅក្នុងវិបត្តិជំងឺ COVID-19 នៅទូទាំងស្រុកមានពលរដ្ឋបានវិលមកភូមិឋានវិញដោយខ្វះទីផ្សារការងារមានចំនួន71,000គ្រួសារបច្ចុប្បន្នអ្នកទាំងនោះមានមួយចំនួនបានបន្តធ្វើការងារស្រែចម្ការនិងចិញ្ចឹមសត្វជាដើមនោះចានេះជាលទ្ធផលនៃការងាររបស់អាជ្ញាធរខេត្តដែលបានកំពុងតែអនុវត្តទៅលើគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការផ្តល់នូវសាច់ប្រាក់ដើម្បីទ្រទ្រង់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 ពលគឺប្រជាពលរដ្ឋដែលខ្វះទីផ្សារការងារដោយសារតែកន្លងមកក៏ដូចជាបច្ចុប្បន្នមានស្ថាប័នមួយចំនួនគឺបានរងផលប៉ះពាល់ដោយសារតែបញ្ហាជំងឺ COVID-19 ដូច្នេះគឺបានផ្អាកដំណើរការអាជីវកម្មរបស់ខ្លួនទៅធ្វើឲ្យកម្រិតជីវភាពប្រជាពលរដ្ឋដែលធ្លាប់តែមានការងារធ្វើឥឡូវនេះអត់មានការងារធ្វើក៏ឥឡូវនេះទទួលបាននៅសាច់ប្រាក់ដើម្បីបន្តនៅនិរន្តរភាពជីវភាពប្រចាំថ្ងៃប៉ុន្តែទន្ទឹមនឹងនេះបញ្ជាក់ជូនដល់លោកអ្នកនាងផងដែរថានេះគឺជាអធិវិការដើម្បីជួយសង្គ្រោះនៅក្នុងអំឡុងពេលនៃវិបត្តិ COVID-19 អ្វីដែលសំខាន់ប្រជាពលរដ្ឋដែលកំពុងតែរងផលប៉ះពាល់អាចស្វះស្វែងរកការងារសេងទៅតាមអ្វីដែលអាចធ្វើទៅបានជាពិសេសពាក់ព័ន្ធទៅនឹងវិស័យកសិកម្មនៅក្នុងនោះខាងមន្ត្រីជំនាញក៏បានអំពាវនាវដែរប្រជាពលរដ្ឋដែលឥឡូវនេះអត់មានការងារធ្វើអាចចាប់យកអាជីពវិស័យកសិកម្មបានដោយសារតែតម្រូវទីផ្សារផ្នែកវិស័យកសិកម្មនេះនៅតែមានតម្រូវការខ្ពស់អញ្ចឹងដូច្នេះអាចទទួលបានថវិកាពីរដ្ឋាភិបាលហើយអាចយកថវិកាទាំងអស់នោះមកធ្វើជាដើមទុនដើម្បីបន្តក្នុងការប្រកបរបរប្រចាំថ្ងៃរបស់ខ្លួនជាបន្តទៀតបាននោះ